ក្រុមវ៉ាន់កុកបារាំងគឺជាក្រុមដំបូងបានកក់កៅអីវគ្គ16ក្រុមចុងក្រោយនៅ World Cup ឆ្នាំ2022ក្រុមជម្រើសជាតិបារាំងបានក្លាយទៅជាក្រុមដំបូងដែលបានកក់នៅកៅអី16ក្រុមចុងក្រោយនៅពានរង្វាន់ FIFA World Cup ឆ្នាំ2022ក្រោយពីពួកគេអាចយកឈ្នះដាណាម៉ាក2ទៅ1កាលពីយប់មិញនេះបារាំងគឺជាក្រុមការពារតំណែងជើងឯកហើយក៏មានការវែកញែកជាច្រើនចំពោះក្រុមខ្លាំងនៅអឺរ៉ុបមួយនេះព្រោះមុនមកលេង World Cup ពួកគេមានកីឡាករសំខាន់សំខាន់របួសជាច្រើនអ្នកយ៉ាងណាមិញបារាំងមិនបានធ្វើឲ្យអ្នកគាំទ្រខកបំណងអ្វីនោះទេពោលគឺពួកគេបានឈ្នះពីប្រកួតបើកឆាកហើយក៏ទទួលបានឱកាសឡើងទៅវគ្គ16ក្រុមចុងក្រោយមុនគេផងដែរទោះបីនៅសល់មួយប្រកួតនៅក្នុងដៃក៏ដោយពីក្របដែលបារាំងបានយកឈ្នះទៅលើក្រុមដាណាម៉ាកគឺកើតចេញពីកីឡាករ Kylian Mbappé ទាំងពីរក្របតែម្ដងដោយប្រកួតបន្ទាប់គឺឬក៏ចុងក្រោយនៅក្នុងពូលគឺក្រុមបារាំងត្រូវប៉ះជាមួយនឹងក្រុមតុយនេស៊ីនៅសប្ដាហ៍ក្រោយនេះ